អហោអោព្រះសូរិយាអើយព្រះសូរិយាថ្ងៃណាក៏កាន់តែទន់ទៀមទៅហើយជាលីកណ្ណាមេម្ដាយអើយអលៃហៃសំនាងអើយមើលផ្លូវអើយហេម្ដាយអើយសប្ថ្ងៃក្រស្នាស្រីពៅម្ដាយត្រែទាំងក្លៀនបោះត្រែទាំងក្លៀនបាយអើបងអូនដែលឆាតមកនាងខ្ញុំថាចង់ចូលរៀនស្មូតប៉ុន្តែអត់មានម្ដងជារៀនតាមណាណាចារៀនតាម Telegram ណាចាបង្កើតឲ្យជាងគេបង្កើត Telegram ទៅបានភ្ជាប់នៅក្នុងក្រុមរៀនស្មូតបានណាចាថ្ងៃនេះបង្កើតជាអង្ចាហើយទទួលនៅក្នុងដើមខែកណ្ដាលនឹងចង់អត់ទទួលទេចាដើមខែដើមខែពរិទ្ធអត់តន់គេអញ្ចឹងណាចាហេមានផ្លែទេឆោមឆ្លៅน้องตรูกระดูลกระดาอยคนเป็ดใหญ่นางตาน้องไม่ตรีตรวงเลียเทนาភ័យដែរភ័យអត់ចាភ័យអត់ភ្លេចបើកកាមេរ៉ាភ័យអត់ភ័យអត់វ៉ានីភ័យអត់អត់ភ័យហ្នឹងគ្រូលែងភ័យហ្នឹងណាអត់ភ័យហ្នឹងគ្រូ65%ហើយ
ចា65%ហ្នឹងណាចាគាត់តែយប់នោះអត់តន់ប្រុសខ្លាំងធ្វើយប់អត់តន់ប្រុសខ្លាំងហើយចេញអឺក្បាលដំបងឲ្យថ្នមជានឹងដាក់មនោសញ្ចេតនាជានឹងទៀតចេញមកឲ្យវិវើសអាអព្រះសូរិយាអើយព្រះសូរិយាតុបសំឡេងតិចកុំឲ្យរឿងញ័រកុំឲ្យអឺរឿងអឺនចេញខ្លាំងពេកថ្ងៃណាក៏កាន់តែទន់ទៀបទៅហើយជលីក៏ណាមានម្ដាយអើយអត់អីទេវនីក៏បាន 65% ហើយក្រនតែឲ្យថ្នមជានឹងតិចតុបអឿនជានឹងតិចកុំឲ្យខ្លាំងពេកហើយនឹងរៀនធ្វើយំ2តង់ណាម្លាហើយសំអ្នកអើយហើយមើលផ្លូវអើយមកដាយឲ្យវែងចំណងទៀតមកអូខេណាចាហើយពោលពោលឲ្យសមបន្តិចអត់តន់ចេះពោលកាលនោះមេត្រីត្រង់លក្ខេណាសែនសោយសោកាពុំលហើយលហើយបណ្ដាញពោកន្លែងហ្នឹងបន្តិចទៀតពោលពោលតន់ទៅទៀតមើលចាបងរិទ្ធមតដែរខលយ៉ាងម៉េចទៅពៅអើមានភ្ជាប់ Telegram ហើយអឺរៀនតាម Telegram ហើយនឹងចុះឈ្មោះបានទីងចូលក្នុង Telegram បងណាបងបានបងចាអើវណ្ណីលើសូសំលេងកងខ្លាំងអាចាអាកន្លែងហ្នឹងណាកាលនោះមេត្រីត្រង់លក្ខេណាដាក់ពាក្យអញ្ចឹងដាក់បត់អញ្ចឹងត្រង់លក្ខេណាសែនសោយសោកាពុំលហើយលហើយឃើញទេតសម្ដងទៀតត្រង់លក្ខេណាសែនសោយកាលនមេត្រីត្រង់លក្ខេណាសែនសោយយើងប្រើទូរស័ព្ទមានដែរមែនទៅចាប្រើតាមទូរស័ព្ទទៅបង Telegram បងឲ្យជាងគេភ្ជាប់ Telegram គណៈស្វែងគុំអ៊ំចាស់សវណ្ណណាស់រិយាទៀនណាហើយ
បងឲ្យជាងគេភ្ជាប់នៅ Telegram ទៅបងចាចិត្តត្រូវហើយវណ្ណីអត់អីទេ 65% ហើយចាព្យាយាមស្ដាប់បន្តិចបន្តិចបន្តិចទៀតអូខេតែម្ដងចាមិនវណ្ណីមិនចាអូយគេឆាតមកទូរស័ព្ទចិត្តអស់ទឹកប្រាក់ហើយក៏សំអឿនហើយកៅអ្នកគ្រូភ្ជាប់កៅ7អឺបាត់អត់ទេអត់ទេត្រូវហើយបាន 65% ហើយនៅខ្វះតែបន្តិចបន្តិចទេចាអូខេតែម្ដងចាចាចាចឹងប៉ុណ្ណឹងចាអក្រុមហ៊ុនគេផ្ញើសារមកថាទូរស័ព្ទអស់ទឹកប្រាក់អលេងឯសារតែនេះអត់មាន Wi-Fi ហ៎បងអូនចាទៅហើយចឹងនិយាយរួមទៅមរៀលបាន3ថ្ងៃបងប្អូន097ឯ6319677បញ្ចូលលេខទូរស័ព្ទបងអូនដល់កមកចូលហើយនៅចឹងដល់បលុយសិនពងទៅពងរៀនចឹងហ៎ផ្កាយ1535ផ្កាយមកទេបងហើយមកណាណាកាងកាងអបងប្អូនចង់ជម្រាបថារៀនពីថ្ងៃច័ន្ទដល់ថ្ងៃពុធពីលេម៉ោង7ដល់ម៉ោង9យប់ណាចាបញ្ហាលេខកូដមិនត្រឹមទៅអូមេកថាមិនត្រឹមទៅចឹងបងអូនមកផ្កាយ15 35ផ្កាយ8ត្រង់ជ្រុងអ្នកគ្រូខ្ញុំចង់រៀនដែរបងប្អូនទាំងអស់គ្នាកណាកណាលំចាស់ចង់រៀនគ្រប់អើចង់រៀនអត់អីទេកូនសំអឿនកូនខកកូនសំអឿនខកទៅអីទូរស័ព្ទអ្នកគ្រូពងឡាយដូចថាអ្នកគ្រូដាក់លុយមិញហ្នឹងវាអស់លុយទូរស័ព្ទខ្ញុំផ្ញើមកអស់លុយលេងឆាញ់ហ៎កូនខោតា3ថ្ងៃមរៀល3ថ្ងៃមរៀលដូចយ៉ាងណាក៏ត្រឹមតែ3ថ្ងៃដែរចូលរៀនយកអញ្ចឹងអត់អីទេណាវណ្ណីណា 65% ខ្ពស់ជាងគេហើយតោះសុភាពក៏បានតោះសុភាពតោះបានប៉ុន្មានភាគរយហ្នឹងតោះចាចាអរគុណឆ្លើយបងប្អូនឃើញអ
អ្វីអ្វីមិនទៀងចឹងគេចឹងកំពុងតែមានការបង្រៀនកំពុងរវល់ផ្លឹបដោយសង្ខាររបស់យើងចឹងមិនទៀងទាត់នោះទេស្លាប់ស្អាតស្លាប់ឥឡូវស្លាប់យប់នឹងឆ្នាំក្រោយ2 3ឆ្នាំទៀតសង្ខារធអត់ទៀងទេអ្វីដែលនៅទៀងយើងប្រឹងបំពេញមិនធ្វើសេចក្តីល្អប្រដោះនៅពុទ្ធកុសលធម៌នឹងឲ្យបានច្រើនបងអូនអត់ទៀងទេហើយជីវិតរបស់មនុស្សសពថ្ងៃផុយស្រួយណាស់ខ្ញុំភ័យអ្នកគ្រូភ័យទៅអីកំភ័យជប់មុខអ្នកគ្រូយូរណាស់ហើយអភ័យទៀតតោះកំភ័យសម្រួលអារម្មណ៍សម្រួលអារម្មណ៍ដកដង្ហើមមួយមួយសិនឥឡូវដកដង្ហើមធំ3ដង3ដងមកលើសម្រួលអារម្មណ៍សិនចាដូចចិនអញ្ចឹងគឺបញ្ចូលកម្លាំងធៀបសម្បីទាំងអង្គុយធោះក៏គ្រូឲ្យដកដង្ហើម3 4ដងធំធំសម្រួលនៅខ្យល់ចលនារបស់យើងអាសាសៈបាសាសៈអត់ដែរស្រួលតោះចាគ្រូចាអត់ទៀងចឹងបងអូនចាអត់ទៀងទេអ្នកគ្រូចូលរៀនថ្ងៃថ្ងៃណាដែរថ្ងៃច័ន្ទគេពុតលងចាស់ណាច័ន្ទគេពុតអត់ទៀងតើទេគ្នាផ្លឹបអញ្ចឹងហ่ะកូនណាមៀងម្ដាយអើយម្លែងហើយតំអ្នកងាកំពុងស្ដាប់បងស្រីបង្រៀនកូនសិស្សមកចាសាទរមកដែរក្រុមជំរាបសួរចូលចាអរគុណវិសុទ្ធបងអូនអស់គ្នាជីវិតរបស់មនុស្សផុយស្រួយណាបងប្អូនជុំការចេញប្រទេសទៅអត់ដឹងតែខ្លួនទៅនឹងគឺស្លាប់ទៀតគ្រោះថ្នាក់ចរាចរណ៍ដោយបញ្ហានេះបញ្ហានោះអញ្ចឹងបានថាយើងធ្វើអំពើល្អទៅសាងល្អរឿងគិតល្អចំពោះអ្នកដទៃបាត់នឹងជារលាំងការពារនៅឧបទ្រពទាំងឡាយឃើញទេអមនុស្សបៀតបៀនមុនខ្មៅទាំងឡាយមានតែបន់ទេបងប្អូនដែលជួយយឹកយងសម្ដោងខ្លួនប្រាំយើងឲ្យរួចផុតពីសេចក្តីអន្តរាយគ្រប់កាចភ័យចង្រៃបានណាបងអូនរកដងបើថ្ងៃនេះបងតាជាអង្គចាងអើយម្ដាយរកខាងនេះមិញខ្ញុំយើងប្រើទូរស័ព្ទមានគ្រឿងតែមួយទេបងព្រះអង្គត្រាស់ឲ្យទន្ទេញរឿយៗថាមរណងមេវិធាំងសតិទូរស័ព្ទតែមួយបានហើយបងចាបងប្រើទូរស័ព្ទប្រមាណតែមួយនឹងតែបងបើថាទូរស័ព្ទអូនទូរស័ព្ទពីរទូរស័ព្ទឡាយមួយក៏ពុំបរិពុគាត់មួយចឹងប្រើតាម Telegram ចែកបងមកអត់បាក់ឲ្យបងមើលចានេះអូនពងពរៀនពួកគាត់អញ្ចឹងឃើញមកឃើញអស់ណាពងពរៀនមេត្រីត្រង់លក្ខណៈតែមកឃើញអស់អូតកាមានលខាព្រះតោដូចថាពួកគាត់ចេញខ្លះភ័យសាមសម្លាក់ហើយណាបងប្អូនចាតបងគ្រប់155អ្នកហត់ពេកពុករៀនអត់អស់កោមេត្រីត្រានត្រៃអើ
បងអត់យល់ពើសុំទោសផងចាអត់អីទេបងសំឡាញ់ឆ្ងាយគេថាមិនយល់សួរបងសួរតើតយល់បងអ្នកគ្រូចូលតាម Telegram មែនទាញចូលគ្រប់អឺដោយសារតែអឺដោយសារតែសភាពកូនឯងភ័យផងប៉ុន្តែសម្លេងកូនឯងសម្លេងអត់ដាច់ទេណាសម្លេងដូចប៉ែនរ៉នចឹងសម្លេងអត់ដាច់ទេបានន័យថាសម្លេងខ្មោចនិងសម្លេងធម្មតាហ្នឹងពេលដែលសម្លេងធម្មតាដែលយើងតាំងទៅទម្លាក់មកសម្លេងខ្មោចគឺអត់ដាច់ទេអត់ដាច់ទេបានន័យថាសម្លេងហ្នឹងគឺព្រោះហ្មងរឹតតែតឹងរឹតតែព្រោះប៉ុន្តែមិញក៏ឯងចាប់ព្រឹងតឹងតិចក៏ឯងប្រឹងខ្លាំងប្របាក់ខ្លាំងតែប្រុសតែនៅយំនៅមកតង់យំពីរតង់ហើយអាអេអាអឺហ្នឹងក៏ឯងអត់ចង់ចេះចាប់ចាគ្រូអឺស្រយ៉ាអើយប្រសូតថ្ងៃហ្នឹងក៏តែមិនលីម្លែហើយសុំអ្នកអើយគ្នាកណ្ដាលយំពីរតង់បានហើយដាក់មនោសញ្ចេតនាម្លែហើយសុំអ្នកអើយមើលផ្លូវអើយហេមកដែរហកសប្រាំភាគរយដូចកូនវ៉ានីមិញចាចាំតិចបងចាំតិចចាំមានខ្ញុំរៀបរាប់ជូនចាដូចកូនវ៉ានីមិញអញ្ចឹងណាចាថែមកន្ទុយតិចប៉ុណ្ណារៀនប៉ុណ្ណឹងបានប៉ុណ្ណឹងគឺអស់ចាយមើលបងប្អូនយើងខ្លាកាប់អត់ទាន់បានទាំងស្រុងតែម្ដងឃើញទេសលេងព្រោះសលេងផ្អែមចាប៉ុណ្ណឹងចាអ្នកគ្រូមិនបាច់ឲ្យសូត្រម្ដងទៅណាព្រោះដឹងថាកម្រិតតកាកូនឯងចាប់បានប៉ុណ្ណានេះគ្រូដឹងហើយទោះបីឲ្យសូត្រម្ដងទៀតក៏នៅតែប៉ុណ្ណឹងដែរតើតព្យាយាមស្ដាប់ឲ្យយូរជាងនឹងទៀតបានឡើងជាងនឹងទៀតចាតើចន្ទថលសូត្របានហើយចន្ទថលបាត់ចន្ទថលទៅដល់ណាហើយសិវិចក៏បានដែរតោះចាអាមានគ្រប់អត់អ្នកគ្រូសុំចូលរៀនអឺតតែអ្នកគ្រូចូលឈ្មោះចោះឈ្មោះនៅក្នុងគ្រប់បានអាចទាញចូល Telegram បានចាហើយបង្រៀនតាម Telegram ប្រាប់ជាងភ្ជាប់មិនទៅបើអូចាបងបងសួរថាបងលេខទូរស័ព្ទបងប្រើមួយណាអូនជួយភ្ជាប់ជួយបង្កើតនៅ Telegram ឲ្យខ្ញុំបន្តិចលេខទូរស័ព្ទបងប្រើហ្នឹងហើយឈ្មោះអីឈ្មោះបងដាក់ឈ្មោះហ្នឹងទៅចាំបងឆាតមកអូនមកណាចាម្ដាយបែងផលាផលា
មនីរស្មីក៏សំចេញមុនហើយក៏តបានរៀនផងមិនដែលឆ្ងាយផ្លែត្រែងអេក្រស្នាស្រីទៅម្ដាអើអើយត្រែងទាំងក្លៀនបាយតាមមិនសួរខ្លួនសុំទៅចាអត់អីទេវនេះទៅតាមហ្នឹងអញ្ចឹងកូនចាមានផ្លែទេ Telegram បងមានតាបើណាបងមានបងនេះទៅបងបងអាចឥឡូវចាំមើលព័ត៌មានលម្អិតចាំមើលអូនមករៀនចាប់បងអាចឆាតចូលមកក្នុងភ័យអូនមកចាំអូនមករៀនចាប់អូនចូលឆ្លើយតបជាមួយបងវិញណាចាហេតុអីម៉ាក់ជាអែងនេះតែភ័យអញ្ចឹងហ៎ស្គាល់មកគ្រូយូរណាស់ហើយអ្នកគ្រូឡាយអែងម៉ាក់ជាភ័យដូចនេះហ៎ក្រំតឡាយសោះអែងភ័យដែរហ៎មានអែងឃើញមកអែងហ៎ណាអើសេមិចនៅយំអត់តន់ចេះយំយំនៅស្ទើយំនៅដូចជាសំឡេងស្មូតនឹងផ្សេងយប់នឹងវាអត់តន់ចូលជាមួយនឹងសាច់រឿងរបស់យើងអត់តន់ចូលតួចង់រៀបរាប់ថានិយាយថាអត់តន់ចូលតួរៀនតាមម្លេះហើយសុំអ្នកអើយឲ្យមើលផ្លូវឯងមកដៃកូនទៅយកកន្លែងហ្នឹងកូនតអូយអសាផ្ទាល់មិនមានករណីគ្រប់គ្រាន់ហ្នឹងដាក់លុយភ្លាមវាផ្ដាច់យើងភ្លាមចាដាក់លុយកែ7ចាំតិចកូនចាំតិចវាផ្ញើសារមកបបាក់ណាស់ពេលខ្លះអត់ចង់នេះទេដាក់ឲ្យវាកាត់ផ្ដាច់របស់យើងមកយើងអត់ដែរខ្ចីវាទេក្រុមហ៊ុនវាថាយើងខ្ចីវាឥឡូវដូចវាផ្ញើសារមកមិនតែគ្រូដាក់កៅ7ហ្នឹងកូនទៅមើលឥឡូវវាផ្ញើសារមកករណីលោកអ្នកចិត្តអស់ហើយមើលផ្លូវឯអក្រៃនឹងអើវែងតិចមកហេមកដាយឯសពថ្ងៃមកដាយមកអំពីព្រៃអើយឃើញទេទៅបាន 65% ឯ3នាក់ហ្នឹងណាសេមុចឲ្យ 65% ចោះ 65% វនីពីណាគេមួយទៀតមិញពីណាបណ្ណាភ្លេចហ្នឹងមិញម្នាក់ទៀតបណ្ណានេះភ្លេចវនីអសុភាពចាសុភាពវនីហើយនឹង 10% ទៀតទេបងចាំមើលនៅព្យាយាមស្ដាប់ទៀតចឹងប៉ុណ្ណឹងកូនណាតោះចន្ទល
ចាំឲ្យម៉ាក់បណ្ដន់ចាស់ទុំក្រោយគេចន្ទល់ត្រណាហ៎សុខាអាចសូត្របានណាសុខាចាំឥឡូវឲ្យចន្ទល់ចប់សិននៅគ្រូពងឡាយចាចាអ្នកគ្រូចាគាត់ចាប់បានទេអេមិនក៏ចាប់បានអញ្ចឹងព្រលឹងមានស្នេហ៍ជម្រាបសួរគ្រូចាអរគុណអូព្រះសូរ្យាចាប់សាថ្មីសម្រួលអារម្មណ៍ដកដង្ហើមធំ3ដងចុះឡើងចុះឡើងដើម្បីឲ្យសួតធ្វើចលនាតោះអាខ្យល់យើងធ្វើចលនាឲ្យធូបេះដូងតោះតាំងតាដែរសម័យសម័យសម័យណូណូស្រាក់រួយហើយអោអោតោះព្រះសូរិយាព្រះសូរិយាថ្ងៃណាក៏កាន់តែទន់ទៀតដល់ជលីកណ្ណាមីមដាយអើយម្លែងហើយសំអ្នកអូនហើយចឹងប្រាប់ប្រាសសម្លេងបានល្អទេកន្លែងកទុយចុងក្រោយអេគេឆក់ឲ្យលឿនស្រែកតឹងក្លៀនបាយអើយហើយរកដងអើយអេបាយកឆក់កន្លែងកតុយនោះឲ្យលឿនបន្តិចតោះសំសំកតុយបន្តិចទៀតសំកតុយនេះទៀតតោះស្រែកតឹងក្លៀនបាយតាតាតាសំថ្ងៃ
អាចរៀនបានចាបងអូនខ្ញុំចង់ជាស្មូតដែរបងតាមមិនដឹងថារៀនចាប់ពីពេលណាទៅមកមកអូតែចូលមកក្នុងក្រុមនាងខ្ញុំនាងខ្ញុំជម្រាបជូនណាចាដាក់មេរៀនទៅនឹងជម្រាបថាទៅណាផ្លូវណាទៅផ្ទះម៉ៃក្មេកផ្លូវណាទៅផ្ទះតែចូលរៀនគឺដឹងហើយចាមានវិន័យក្រិតក្រមហើយក៏មានមេរៀនដាក់ជម្រាបជូនពីក្បាលទៅកន្ទុយពីដើមទៅចុងអញ្ចឹងហ៎ចាចង់រៀនណាស់អ្នកគ្រូចាំឆាចូលពេកណាចាចិត្តត្រូវហើយចិត្តត្រូវហើយចិត្តត្រូវអត់ទេត្រូវហើយបាន67អា67ចូលអីលើកទៅអូណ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 ូសរីសរីចិត្តត្រូវហើយមិនមែនថាមិនត្រូវទេស្ទើកតុយបន្តិចបន្តិចបន្តិចហើយយំក៏គួរសមដែរឥឡូវឲ្យ67 68ចាស់ណា68ចាស់ហើយអាពីរនឹងຕົកទៅអីព្យាយាមទៀតណាព្យាយាមទៀតស្មានតែមិនតាន់កើតបានគូសំគ្រប់គ្នាដែរឥឡូវតាប៉ណ្ណឹងចាស់ម៉ាក់បណ្ដោះចាំឲ្យកូនសខាចឹងក្រោយគេតាចាំមើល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 អ្នកម្ដាយមានវ័យចំណាស់ជាងគេចាំមើលកូនវ័យហ៎កៀងបាត់អ្នកគ្រូកូនសំរិទ្ធដែរចាំឆាតចូលភេយ៉ាងចង់ចេះបាត់ឋានធំទាំងឡាយ8កន្លែងប្របីនៅអង្គការសត្វសត្វកណាក៏កាន់តែទៀតទៅហើយចលីអេកណាហាមៀងមកដហើយអើយផ្លែងហើយសំអ្នកចាំមើលមុខគាត់ទាំងអស់គ្នាណាបងអូនចាំដាក់តាម Telegram ចាបាទថាអរិយអឆាតចូលពេកបាទញ៉ាំខ្លាត្រាយអេគ្រឹស្ណាប្រៃទៅមកដែរតែតាំងក្លៀនបាយមានផ្លែទេឆោមឆ្លៅក្នុងក្រុងក្ដួលក្ដៅហើយប៉ុនពេកអើនិយាយដល់សាច់រឿងយើងបន្តិចគ្រាន់តែនាងខ្ញុំកក់សាក់ជូនម្ដាយហ្នឹងក៏គេទៅទេដែរណាអាមកបណ្ដនចាអត់តន់ដាក់មនោសញ្ចេតនាទៅក្នុងបទនឹងទេនៅទាំងអស់នៅទាំងអស់មិនក៏ភ័យជាមួយនឹងកូនអញ្ចឹងហេតុអីក៏ភ័យជាមួយនឹង
អ្នកគ្រូអញ្ចឹងរៀនយូរយ៉ាងនឹងហើយដែលតែភ័យទៀតទេភ័យតើភ័យនឹងឃើញមកគ្រូឬក៏យ៉ាងណាមកជាភ័យអញ្ចឹងឥឡូវសុំមកតិចទៀតមកអ្នកគ្រូចាដាក់មនោសញ្ចេតនាបន្តិចសតរឿងវែងវែងជាងនឹងបន្តិចនេះកុំឲ្យលឿនពេកកុំឲ្យប្រញាប់ពេកប្រញាប់ទៅណាយន្តហោះចេញចោលលេងអត់លឺទេចាំខ្ញុំម្ដងទៀតនគរណាចាសុំចេញលេងជាមួយពួកគាត់បន្តិចដើម្បីកុំឲ្យគាត់ភ័យតារំពឹកថៃភ័យបបាក់ព្រះសូរិយាអើយព្រះសូរិយាថ្ងៃណាចម្រើនពរញោមមកណាផងគុំតែតន់ទៀតទៅហើយជាលីអីកណ្ដាងាមៀងមកដែរអើប្លែងហើយសាំអ្នកងើយមើលទៅមានព្រះត្រូវចំណេញមានហើយមានព្រះអើកថាត្រង់តកក់សក់ឲ្យម៉ែឪខ្លួនឯងសោះឡាយដែរចាអេគ្រឹស្ណាព្រៃព្រះកថាអូននេះយកមុខយកមាត់អារឿងអញ្ចឹងអារឿងបង្ហាញនៅសេចក្តីល្អថាគេយកមុខយកមាត់មិនសាទោសមិនអសាទេថ្ងៃនេះបងតាជាអង្ចាយយាយណាណាតែបាត់ក៏រឹកមកចាស់ក៏រកកាលាក្នុងព្រៃជ្រៅមិនតែក្មេងហើយបើស្អាតម្លេះមានផ្លែទេខោខ្លៅមកស្អាតចឹងហ្នឹងខាន់ប្រាំមិនមកមិតមានយើងទេបងមានតែប្រាំសម្ដែងខុសហើយខាន់ប្រាំតែប្រែប្រួលអានិចឹងមិនថាភេទេណាបងលឹកបងដល់ហើយតែណាបងជួបមុខបងទៅប្រែទៅយាយនេះគឺក៏សុខអើយអាបន្ទូទៀតតើបន្ទូទៀតណាតើគូឲ្យមកបណ្ដន់ប្រហែលតែអត់ប្រហែលវិញដែរអ្នកគ្រូតើក៏បានដែរអត់មានបន្ទូទេមកទៅមានគ្រាន់តែថាអឺអត់ទេសំឡេងព្រោះសំឡេងនៅខ្លាំងប៉ុន្តែព្យាយាមសូត្រឲ្យយឺតជាងនឹងបន្តិចមកបណ្ដនគ្រប់តែបត់តាំងពីរៀនមកគូលឿនទាំងអស់អត់យល់ទេណាមានវ័យច្រើនអាយុច្រើនប៉ុន្តែកម្លាំងខ្លាំងសំឡេងនៅខ្លាំងតែម្ដងរោបបួលមកបណ្ដនទៅជិះយន្តហោះប៉ុណ្ណឹងគ្នាម្ដងសំឡេងខ្លាំងណាក្មេងៗមកមុំអត់ដល់ទេចាក្រនតថានៅក្នុងការសូត្ររបស់មកវណ្ដនអត់ទាន់ដាក់អារម្មណ៍មនោសញ្ចេតនាចូលទៅក្នុងបទនឹងទេឲ្យយឺតបន្តិចឲ្យថ្នមជាងនឹងបន្តិចឲ្យចូលតួជាងនឹងបន្តិចអូខេអរគុណអ្នកគ្រូហើយព្យាយាមចាព្យាយាមស្ដាប់អក្សរវរត់បន្តិចទៅឲ្យថ្នឹងចាក់ទៅចាថ្មិចភ្នែកឲ្យចាក់ស្ដាប់ទៅសារចុះសារឡើងទៅហើយយើងសូត្របានហើយស្ដាប់ធ្នើឋានៈលើកដាក់កន្លែងណាកន្លែងណាចេញមកឲ្យយឺតបន្តិច
ឲ្យយឺតបន្តិចថ្នមបន្តិចដាក់មនោសញ្ចេតនាបន្តិចអូខេតែម្ដងណាចាហាសប្រាំភាគរយចាហកសប្រាំភាគរយហើយសលេងគូសុំឲ្យនៅតែស្ទើមនោសញ្ចេតនាបន្តិចទេណាចាចាចាតោះសុខាកូនអាចសុតបានយូរយូរលេងភ័យហ្នឹងចាចាំទៅក្រៅហប់ទៀតអូໄພនៅអ្នកគ្រូឈប់ໄພໄພទៅអីហេតុអីបានណោមគ្នាໄພជាមួយនៅអ្នកគ្រូអញ្ចឹងបងប្អូនជាមួយផ្លែនៅឯនេះឯនេះໄພបងពលហៃដើរទៅក្រៅមិញមកវិញពងហប់ទៀតសម្រួលអារម្មណ៍ដកដង្ហើមធំ3ដងដើម្បីឲ្យខ្យល់ចាចេញមកអូមិនពោះផងមិនលឹកទៅឈរខ្លួនទីណាមានព្រះទីនោះត្រូវមានមេហើយបងជម្រាបជួបគ្រប់យ៉ាងជួបអស់ហើយបងជួបអ្នកបង្កាច់បង្ខូចច្រណែនឈ្នានេះបំផ្លោះបំភ្លៃនៅការបិទញុះញង់ឲ្យគេស្អប់ខ្ញុំគេថាខ្ញុំជាស្រីបែបនេះជាស្រីបែបនោះធ្វើខ្លួនទៅស្មូតគេថាខ្ញុំនេះចំអេះចំអាស់អាសអាភាសទៅលក់ខ្លួននិយាយឲ្យវាអស់បងទៅលក់នេះទៅលក់នោះទៅធ្វើអញ្ចេះទៅធ្វើអញ្ចេះរឿងស្មូកគ្រប់តោះកូនសុខាចាគេថាខ្ញុំអញ្ចេះគេថាខ្ញុំអញ្ចេះគ្រប់សពបែបយ៉ាងទាំងអស់តែខ្ញុំទទួលបានគ្រប់យ៉ាងខ្ញុំមិនដែលតបតឬក៏ខមមិនចូលជាមួយនឹងពាក្យទាំងអស់ហ្នឹងទេតែណាសូត្រ3 4វគ្គទៅកូនចាណែណាធ្វើអីគឺបានហ្នឹងចាអ្នកដែលមានចាចាអ្នកដែលបៀតបៀនជីវិតគេចិត្តក្រៅគឺមានរោគប្រចាំកាយជាប់នៅក្នុងខ្លួនអ្នកដែលញុះញង់ឲ្យមានគេស្អប់ចិត្តក្រៅទៅតាណាក៏គេស្អប់គេហៅថាការដាំពូជណាចាមានអ្នកខ្លះកើតមកមានរោគប្រចាំកាយតែម្ដងមានអ្នកខ្លះកើតមកគឺជាពាក់គេអត់ចេះចប់ដោយសារអីយើងពាក់ដំណល់គេយើងមិនបានសងដំណល់គេអញ្ចឹងទ្រឹស្ដីសាសនារបស់ព្រះពុទ្ធផ្អែកទៅលើទ្រឹស្ដីនៃកម្មផលនៅណាធ្វើអីគឺបានហ្នឹងអញ្ចឹងគេថាខ្ញុំច្រើនណាស់អញ្ចឹងដើមឈើមួយដើមរឹតតែខ្ពស់រឹតតែប៉ះខ្យល់ទទួលយកទាំងពីរនិនទានិងសរសើរស្អប់និងស្រឡាញ់គឺអូនទទួលយកគ្រប់យ៉ាងគេថាពាក្យក្រៅខ្នងគេថាអក្រក់ខ្លាំងគេថាឡើងអស់សាច់ចំអេចំអាស់គេថាស្អាតក៏គេនិនទាល្អជាងគេនិនទាខ្ពស់ជាងគេគេនិនទាពីរោះជាងគេគេនិនទាមានទីផ្សារជាងគេគេនិនទានន្ទាទាំងអស់បើយើងមិនកាន់ចំហោឲ្យរឹងមាំទេត្រូវខ្យល់បោកបក់រលំហើយបងម្ដាយបេងផលឡាផលលើណាថាឲ្យជារឿងរបស់គេល្អឬអាក្រក់មិនមែនផិតនៅលើមាត់អ្នកដតីថាទេគឺនៅលើយើងជាអ្នកឲ្យតម្លៃជាអ្នកសាសនៅខ្លួនឯងសំខាន់ខ្ញុំរស់នៅអត់បិទមានគេរក្សាសិលធ្វើទានឲ្យអភ័យបណ្ដោះជួយពង្រៀនស្មូតអបរិយសិល្បៈឃើញទេផ្នែកសូត្រផ្នែកស្មូតកំណាព្យផ្នែកស្មូតចិត្តក្រោយសន្សំនៅបានពុះសំឡេងពីរោះបណ្ដោះបណ្ដាលឲ្យគេចេះដឹងច្រើនយើងបំភ្លឺយើងរត់តែមានបញ្ញាយើងរត់តែភ្លឺដោយសារតែយើងមិនបានកប់ចោលយើងប្រផុសសំឡេងគាត់ព្រោះហ៎ពង្រៀនតាំងពីការស្លៀកពាក់ទៅចូលគម្រោងកម្មវិធីការចេះធ្វើទៀនតបគុណមេដាបេដារៀបរឹកអេរយាបុត្រជាស្ត្រីព
ង្រៀនពួកគាត់ទាំងអស់ត្រូវហើយបើចំណាយបងវិញគាត់ត្រូវបើអរគុណបងវាតែតែមានការស្អប់នៅខ្លះគេនិយាយពីស្អប់គាត់សោះដែរធ្វើអីសោះគេស្អប់យ៉ាងណាគេពីចិត្តខ្ញុំទេក្ដួលក្ដៃញ៉ែទៅណាគេចំណាយនឹងទៅតាណាគេប្រខូចនឹងបងសំបីជិះទៅប្រទេសព្រះទៅប្រទេសឥណ្ឌីហើយនឹងនៅមានអ្នកចរណែនឈ្នានីសបង្កាច់បង្ខូចខ្ញុំទៀតណាបងព្រោះតែគេគ្រប់គ្រងច្រើនគេស្រឡាញ់ច្រើនគេចូលចិត្តច្រើនគេរាប់រយច្រើនពេលដែលទៅឥណ្ឌីគេសាទុខ្ញុំសោតបាត់បែបពីហុងឥណ្ឌាទាំងឥណ្ឌាទាំងលោកភូមិមេទាំងលោកស្អីស្អីគ្រប់ប្រទេសគេគ្រប់គ្រងសោតជាប្រឡេះច្រើនណែននឹងខ្ញុំបងអើយច្រើនប្រកាច់ប្រខោចចេះមួយជាពីអូយគ្មានស្អីដូចមនុស្សទៀតបងគ្មានស្អីគួរឲ្យខ្លាចដូចមនុស្សយើងទេមើលក៏ខ្ញុំគាត់បង្រៀនស្មូតពួកគាត់ខ្ញុំអត់សមនោសាទេគេថាខ្ញុំសំដែងទៀតមិនសាតោជាមួយបនចឹងអាតកັບចាក់គេអានឹងឲ្យចឹងមែនមកគេសាតោដល់កយមនុស្សដឹងយកអីមកគិតទេណាបងចាស្ដាប់អត់សោះសិនបងតិចទៀតសំតិចទៀតសំតិចទៀតសំតិចទៀតអ្នកគ្រូស្ដាប់កន្លែងបងតិចម្ដងទេកន្លែងបើហ្នឹងមែនទេគ្រូកន្លែងខាងនោះមែនចាសំតកន្លែងបើបន្តិចស្រាប់តាហេពើមពាំងប្រទាំងនឹងស្រាប់ទាំង3គាត់ថាចាក់បានគឺសັດអរិជស័យខ្លាធំខ្លាដំបងបណ្ដាអីត្រសោមមកនៅទៅទាំងផ្លូវនាងក៏ដើរបំបានណាអីទៅមកងាយអីឡាយងាចង់ត្រៃកលយានក៏លន់ឡាកំបាំងអញ្ជាលីលោមលោមដូចនឹងថាអោខោបាត់ហើយណាអោសាត់អមរកទាំង3អមរងតែបីចូលអ្នកអេបើផ្លូវឲ្យខ្ញុំយាត្រាខ្ញុំនឹងអេនោមអាហារទៅថ្វាយស័ក្តិទាំង3ព្រះអង្គដែលស្ដេចអេកងក្នុងអាស្រមបរមសាលាព្យាយាមស្ដាប់គាត់ទាំងអស់គ្នាកូនសិស្សតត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 ខ្ញុំឲ្យពួកគាត់ស្ដាប់គាត់អូណាព្រះជន់ខ្ញុំអីហើយព្រះកូនណៃហើយកូនណៃអ្ន
លេងញ័រណាគ្រូអើយភ័យណេស្ទើតែយំបន្តិចឯងចាណេស្ទើយំបន្តិចសុខាយំមកតង់កំសត់ឯណាគ្រូយំមកតង់ហើយកូនទម្លាក់អាអាហិនឹងមកមកតង់អណាប្រកណ្ណខ្ញុំអើយព្រះខ្ញេះព្រះអង្គខ្ញេះព្រះអង្គកូនអើយកូនណាទៅតាន់ទីទេអូស្ដាប់ចាំបានអ្នកគ្រូឲ្យកូនសិស្សទាំងអស់គ្នាព្យាយាមស្ដាប់តែគេសូត្របានចាប់បានជាងយើងចឹងស្ដាប់មើលតង់សុខាឲ្យ 85% ចោះស្ទើកន្លែងយំហ្នឹងអូយអានច្រើនមែនតើកុំប្រឹងណាស់ផ្សេងទីកុំប្រឹងចាំ7លានកន្លះ8លានកន្លះចាស់សង្គមជាយឹមយំឲ្យប្រោះទីអ្នកគ្រូឲ្យយំថែមកតង់ជាងនឹងតិចមកចឹងមកឃើញហ៎អាយំដកចឹងហើយទម្លាក់មកភ្ញិចសំឡេងមកអូខេអស់តោះចាតោះប៉ណ្ណឹងចាស់អស់នៅកូនសំអឿនសូត្របន្តិចណាកូនកូនសំអឿនសូតបន្តិចអេចៅចាំសូតបន្តជូនអ្នកគ្រូចាំចាអូខេអញ្ចឹងប៉ុណ្ណឹងចុះណាកូនទាំងអស់គ្នាចាជូនពរឲ្យចាប់ឆាប់បានណាឥឡូវអាទិត្យនេះអ្នកគ្រូអត់ដឹងដោបត់ទេណាដាក់ឲ្យគ្រប់មួយអាទិត្យនឹងទៀតសិនណាចាចាអរគុណគ្រប់ជំរាបលាសូមសបិនល្អទាំងអស់គ្នាចាឆាប់ចាប់បានអើយបងអូនទាំងអស់គ្នាតោះតសាច់យើងសាច់រឿងយើងឥឡូវអូនបាត់មូតហើយបងអូនទាំងអស់គ្នាចាអចាំឆាតចូលពេកបងអូនណាដែលចង់រៀនស្មូតណាចាអត់ទាន់ចូលបានទេគ្រាន់តែថាដើមខែឥឡូវចិត្តដើមខែហើយអាចទទួលបានណាចាអដើមខែ9 8 9នេះចង់វិញអូ9ចាដើមខែ9ណាចាអញ្ចឹងអាចឆាចូលភេកបានអូខេជូនបនជឹងកសលណាបងអូនទាំងអស់គ្នាកណាលោកម្ចាស់គ្រប់ព្រះអង្គប៉ុណ្ណឹងចាស់ជូនពរឲ្យបានបនបានកសលចាដែលនាងខ្ញុំបំភ្លឺជួយបំភ្លឺនៅបងប្អូនអស់ឲ្យគាត់បណ្ដុះបណ្ដាលនៅផ្នែកវិស័យចាព្រះធម៌ស្មូតនេះរឹតតែភ្លឺចិត្តនេះចិត្តណាសូមឲ្យមានចាស់ពន្លឺបញ្ញាឲ្យខ្លាំងមុះមុតណាចាដោយអានិសង្ឃសូមមនោសាជាថ្លាអនុមោទនាបងអូនទាំងអស់គ្នាចាអ្នកខ្លះទៀតមិនបានធ្វើហើយមិនបានសាទរជាមួយគេទៀតថែមទាំងរុញគេឲ្យធ្លាក់ទៅក្រោមទៀតបបាក់មនុស្សយើងបងប្អូនគេថាគ្មានអ្វីពិបាកជាងការផ្គប់ចិត្តមនុស្សទេមនុស្សផ្គប់ចិត្តមិនត្រូវទេបងអូនទាំងអស់គ្នាអញ្ចឹងមិនថាយើងរស់នៅរាល់ថ្ងៃបើយើងរស់ដើម្បីផ្គប់អ្នកដទៃហ្នឹងមិនបាច់បានសេចក្តីស្ងប់សុខស្ងប់សុខនៅក្នុងចិត្តនៅក្នុងអារម្មណ៍របស់យើងទេសំខាន់ណាស់ថាអីថាទៅណានិយាយអីនិយាយទៅណាគិតអីក៏គិតទៅសំខាន់គឺយើងធ្វើតែគិតតាមដានពីចិត្តរបស់យើងសត្រូវដ៏ធំបំផុតដែលពិបាកទប់ទល់បានគឺចិត្តសត្រូវខ្លួនឯងនេះឯងគឺចិត្តរបស់ខ្លួនឯងនឹងឯងចាយើងហ៊ានតែគិតល្អនិយាយល្អធ្វើល្អចា
ណាធ្វើអីធ្វើទៅសំខាន់គឺយើងធ្វើអ្វីដែលល្អអាក្រក់ឬល្អមិនមែនថាត់នៅលើមាត់នរណាតៃឲ្យយើងទេគឺយើងជាអ្នកឲ្យតម្លៃខ្លួនឯងជាអ្នកសាងល្អដល់ខ្លួនឯងធ្វើខ្លួនឯងធ្វើអីគឺបានហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាចាមិនមែនខ្ញុំអត់ដឹងរឿងគ្រប់យ៉ាងទេដឹងទាំងអស់គេនិយាយយ៉ាងម៉េចគេប្រាប់យ៉ាងម៉េចគេឆាតមកគេសំឡេងអ្នកនិយាយបួលមកកាច់មកខុយគឺដឹងទាំងអស់ដឹងទាំងអស់មានតែគេថតសំឡេងអ្នកនិយាយនឹងមកឲ្យស្ដាប់ទៀតមានតែគេឆាតសំឡេងនឹងមកឲ្យស្ដាប់ទៀតគេនិយាយពីខ្ញុំចេះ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 និយាយអីនិយាយទៅនេះខ្ញុំមិនសូវពូកែសួររោហេតសួររោផលនំវែងឆ្ងាយទេច្រើនតែនៅអត់ចង់នំទុកដាក់ខ្លួនទេសំខាន់គឺឲ្យមានសេចក្តីស្ងប់សុខនៅក្នុងចិត្តទៅបានហើយវាគ្រាន់តែជារូបធម៌នាមធម៌ទេតែងតែប្រែប្រួលវាគឺជាខ្យល់ទេយូរយូរនឹងវារសាត់បាត់ទៅវិញអញ្ចឹងបងប្អូនទាំងអស់គ្នាអញ្ចឹងអត់ខ្វល់លើគេនិយាយយ៉ាងម៉េចយ៉ាងម៉េចទេតម្លៃគឺនៅលើខ្លួនយើងជាអ្នកធ្វើដោយខ្លួនឯងផ្ដល់ឲ្យខ្លួនឯងអញ្ចឹងចាស់ខ្លាអូខេគ្រប់ប្រកេនបននឹងជូនបនបងប្អូនប្រស័យប្រិយមិត្តទាំងអស់សូមបានសេចក្តីសុខសេចក្តីចម្រើនចាចម្រុងចម្រើនគ្រប់ក្រុមគូសាអញ្ជើញទៅណាសូមឲ្យបានសុខភាពសូមបន់ទាំងឡាយជួយតាមថែសាទាំងអស់គ្នាណាចានឹងខ្ញុំបិទឡាយឲ្យបងប្អូនយូរណាស់ហើយ